ែកនេះជាថ្ងៃអាទិត្យតែនេះជាថ្ងៃអាទិត្យបងគិតថានឹងនាំទៅទៅរមអាកូកូតែនេះជាថ្ងៃអាទិត្យតែនេះជាថ្ងៃអាទិត្យបងគិតថានឹងនាំទៅទៅរមអាកូកូគេតែដៃប្រមគ្នាបងសម្រេចថានឹងរួមរួមជាមួយតែនឹងស្រីហើយខំរំអាយល្បីព្រមចង់បាក់អាកូកូស្អែកនេះជាថ្ងៃអាទិត្យស្អែកនេះជាថ្ងៃអាទិត្យបងគិតថានឹងនាំទៅទៅរមអាកូកូស្អែកនេះជាថ្ងៃអាទិត្យស្អែកនេះជាថ្ងៃអាទិត្យតែដៃព្រមគ្នាជាចំបានបន្តតើប្រមសំល្អតាមប្រៀបថ្មីបងសម្រេចថានឹងរួមរួមជាមួយតែនឹងស្រីហើយខំរំអើយល្បីបាទឥឡូវនេះផ្លាស់ប្ដូរបរិយាកាសបាទបាទយើងរំវងរំក្បាច់សារវ័នច្រើនហើយឥឡូវនេះខ្ញុំបាទសូមបាទចូលរួមចំណែកដើម្បីឲ្យពិធីមង្គលការនេះឲ្យកាន់តែអធិកធមថែមទៀតបាទឥឡូវនេះសូមជូនជាចង្វាក់ឆាឆាម្ដងបាទអញ្ចឹងបាទអ្នកមានគូបាទអ្នកមិនទាន់មានគូអីរើសគូគ្នាហើយបាទហើយតែយើងរីករាយទាំងអស់គ្នាបាទអញ្ចឹងសូមបងភ្លេងបាទចាប់ដើមបាទជាចង្វាក់ឆាឆាម្ដង